កាលពីម្សិលមិញនេះសមិទ្ធផលសំខាន់ៗមួយចំនួនដូចជាសាលប្រជុំស្ដ្នាក់ការរបស់គណៈបកប្រជាជនកម្ពុជាហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងឃុំត្រពាំងស្ដៅស្រុករមៀហែកខាត់ស្វាយរៀងត្រូវបានរៀបចំសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រោមវត្តមានរបស់អាចារ្យដំសៃសុខាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុករមៀហែកអាចារ្យដំសៃសុខាបានសម្ដែងការអបអរសាទរចំពោះមន្ត្រីថ្នាក់ដឹកនាំមូលដ្ឋានមន្ត្រីក្រុមការងារចុះជួយឃុំដែលកន្លងមកបានរួមការពីសហការបង្ក្រាបបទល្មើសរក្សាបានសន្តិសុខបង្កស្ថិរភាពជូនពលរដ្ឋប្រកបរបរនិងការបង្កបង្កើនផលពិសេសចូលរួមកសាងនៅសមិទ្ធផលជាច្រើននៅក្នុងមូលដ្ឋានលើគ្រប់វិស័យសម្រាប់ប្រើប្រាស់ជាសម្បត្តិសាធារណៈនិងគណបកអាចារ្យបញ្ជាក់ថាសមិទ្ធផលដែលកើតមាននៅក្នុងពេលបច្ចុប្បន្នក្នុងប្រទេសនិងដោយឡែកនៅក្នុងស្រុករមៀហែកពិសេសនៅក្នុងឃុំត្រពាំងស្ដៅខេត្តស្វាយរៀងគឺដោយសារប្រទេសមានសុខសន្តិភាពដែលសន្តិភាពនេះកើតមានពេលបច្ចុប្បន្នក៏ដោយសារការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាពិសេសសម្ដេចតេជោហ៊ុនសែនដែលបានធ្វើការបង្រួបបង្រួមឯកភាពជាតិតាមរយៈនយោបាយឈ្នះឈ្នះដើម្បីបន្តធ្វើឲ្យប្រទេសមានសន្តិភាពការអភិវឌ្ឍអាចារ្យសាសុខាបានអំពាវនាវដល់ពលរដ្ឋឲ្យបន្តអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពការពីសន្តិសុខនិងត្រៀមគ្រប់មធ្យោបាយឯកសារពាក់ព័ន្ធបម្រើការបោះឆ្នោតនិងណែនាំកូនចៅដែលមានសិទ្ធិបោះឆ្នោតឲ្យទៅបោះឆ្នោតនិងដឹកនាំគ្នាទៅបោះឆ្នោតក៏ដូចជាបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាលេខរៀងទី18ដែលមានរូបទេវតាបាច់ផ្កាជាសម្គាល់ផ្ដល់ឱកាសជូនសម្ដេចតេជោហ៊ុនសែនបន្តធ្វើជានាយករដ្ឋមន្ត្រីអាណត្តិទី7និងអាណត្តិក្រោយទៀតដើម្បីបន្តដឹកនាំរក្សាការពារសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិនាពេលអនាគត។